បាទសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងមកកាន់ថ្នាក់អនុវត្តលំហាត់ភាសាកូរ៉េបន្តទៀតហើយយើងនឹងមកធ្វើលំហាត់បន្តណាធ្វើលំហាត់បន្តហើយយើងតោះទៅដល់ទី3ថាម៉េច 그림에 맞는 단어를 쓰세요 ណាសូមទាយនិងសរសេរពាក្យឲ្យបានត្រឹមត្រូវយើងកន្លែងនេះគឺយើងមករៀនប្រឹងនៃការនិពាក្យរបស់យើងនៅរូបនេះរូបគេបងទី1រូបគេរូបកញ្ចក់អញ្ចឹងកញ្ចក់កូរ៉េថាម៉េចខខអ៊ូលណាខអ៊ូលកញ្ចក់ហើយរូបទី2ទី2នេះកូរ៉េថាម៉េចបងប្អូនកន្សែងកន្សែងកូរ៉េថាស៊ូស៊ូកនស៊ូស៊ូកនទី3ទី3អីគេបងប្អូនទី3ឈូជីហ៊ូជីគឺក្រដាសអាណាក្រដាសអនាម័យហ៊ូជីដល់កែវកែវក្រេថាម៉េចបងប្អូនកែវទឹកគឺខបខបកែវទឹកក្រេហៅខបតោះអាហ្នឹងយើងធ្វើបានប៉ុណ្ណឹងតែយើងបន្តទៀតយើងទៅមើលបន្តទៀតគេថាម៉េចកន្លែងនេះទី4 그림을 보고 대화를 완성하세요. សូមសូមមើលរូបភាពហើយរួចបំពេញចម្លើយនៅក្នុងប្រអប់សន្ទនាតោះយើងទៅមើលនៅក្នុងប្រអប់ហ្នឹងគេថាម៉េចនៅក្នុងនេះគេថា 여기는 어디예요 여기는 어디예요 បងប្អូនមើលរូបនេះរូបនៅណាបងរូបហ្នឹងគឺនៅ 화장실 អញ្ចឹងយើងទៅសេមកយើងដាក់ 화장실 화장실 មានជើងមែនទេបង 화장실 화장실 មានជើងមានជើងយើងសរសេរប្រើជាមួយនឹង e e យក 화장실이 화장실이에요 화장실이에요 តោះមើល 여기는 어디예요 여기는 어디예요 បងប្អូនមើលបន្ទប់នេះបន្ទប់កន្លែងណាបងប្អូននៅណាអយើងមើលនៅក្នុងកន្លែងនេះដូចជាអីគេខ្លះបងប្អូនខ្ញុំមើលរូបនេះអត់ច្បាស់វាទូចពេកដូចជាផ្ទះបាយបាយបងប្អូនផ្ទះបាយនេះមានតុមានតុនឹងកម្រាលផ្ទះបាយអញ្ចឹងយើងដាក់មកភក់ភក់មានជើងនេះបងប្អូនភក់មានជើងអញ្ចឹងយើងប្រើជាមួយនឹង e e yo យើងដាក់ 여기는 어디예요 អញ្ចឹងយើងដាក់មកភក់ 부엌이에요 부엌이에요 ហើយមួយទៀតយើងបន្តមួយទៀតរូបទី3រូបទី3នេះគេបងប្អូនរូបម៉ាស៊ីនត្រជាក់ម៉ាស៊ីនត្រជាក់គេថា 이게 뭐예요 ណា 이게 뭐예요 នេះជាអ្វីនេះជារបស់អីអញ្ចឹងម៉ាស៊ីនត្រជាក់ក៏ដែរទៅ 에어컨 에어컨 នេះ 에어컨 에어컨 컨 មានជើងមែនទេបងប្អូនអញ្ចឹងប្រើជាមួយនឹង e ye e yo 에어컨이에요 ដល់រូបទី4ថាម៉េចបងប្អូន 소파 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 អត់ជើងទេមែនទេបងប្អូន 소파 មានជើងទេអញ្ចឹងយើងប្រើជាមួយគេប្រើជាមួយនឹង 소파 ប្រើជាមួយនឹងកាអញ្ចឹងយើងដាក់មក 소파가 있어 있어요 ណា 소파가 있어요 ណាហើយនឹងនៅក្នុងទំព័រហ្នឹងខ្ញុំធ្វើប៉ុណ្ណឹងវីដេអូមានប្រវែងហ្នឹងឯងបងប្អូនខ្ញុំអត់ធ្វើវែងទេខ្ញុំធ្វើមួយទំព័រមួយទំព័របងប្អូនងាយមើលអញ្ចឹងបងប្អូនកុំភ្លេចរំលឹកមេរៀនយើងផងហើយថ្ងៃហ្នឹងគឺយើងប្រើជាមួយនឹង EYO យើងបានរំលឹកវេយ្យាករណ៍ EYO និង YO បូកជាមួយនឹងអីគេខ្លះបង 있어요 없어 있어 없어요 នេះវីដេអូមានប៉ុណ្ណឹងអរគុណច្រើនសម្រាប់ការទស្សនាកុំភ្លេចជួយ like និង share ផងបងប្អូន។